នេះជាខ្សែវីដេអូទី20របស់សៀវភៅ Headway Pre-Intermediate លើ Unit 5និងនៅលើទំព័រទី55សូមស្វាគមន៍សម្រាប់ការចូលមកកាន់វីដេអូនេះokay លោកគ្រូសូមបន្តចូលអត្ថបទណាបន្តចូលអត្ថបទរបស់ណែអឺជីលណាដែលនៅក្នុងនេះគឺយើងចូលដល់តួសេចក្តីនៃរឿងដែលយើងអាចនិយាយថាកំពុងតែរៀនបកប្រែតែគ្រូបង្ហាញអំពីកលឹះដែលត្រូវបកប្រែហ្នឹងតិចតួចតិចតួចតិចតិចទៅហើយយើងនឹងមានភាពទុកចិត្តខ្លួនឯងតែយើងអាចចេះបកប្រែណាលោកគ្រូសង្ឃឹមអញ្ចឹងអញ្ចឹងចូលដល់ប្រធាននៃគេថា topic របស់អត្ថបទនេះគេថា How did this happen? Yeah, how did this happen? Yeah, obsidian ប្រយោគសំណួរលោកគ្រូតែតែរំលឹកលើកទឹកចិត្តថាបើកាលណាមានសញ្ញាសួរគឺយើងត្រូវរកពាក្យតើ okay វានាំពាក្យតាមមកជាមួយណាប៉ុន្តែប្រយោគនេះកាលណាប្រើមានពាក្យ how ហើយ did ចឹងបានន័យថាប្រយោគនេះមិនមែនជាប្រយោគ subject question ទេគឺប្រយោគ object question ហេតុអីបានយើងហៅថា object question បើ object question អានឹងគឺបកក្រោយគេមកយល់ទេអានឹងបកក្រោយគេមកតែបើវាជា subject question អានឹងបកមុនគេមកយ៉ាអានឹងតែយល់ចឹងក៏ប៉ុន្តែវាគប់ជួនយើងមាន auxiliary មួយណាប្រយុទ្ធនៅក្នុងភាសាអង់គ្លេសកាលណាគេសង្កេតឃើញមាន auxiliary verb គឺបានในប្រយោគនឹង object question ហើយដល់តើណាបើដើរតួជា subject ចេញមក verb ហ្មងអានឹង subject question okay លោកគ្រូនឹងបង្ហាញរបៀបនេះបន្តរហូតជារៀងរហូតដើម្បីឲ្យយើងអ្នករៀននឹងមានភាពមួយគេថាទទួលយកបានឃើញទៅប្រកាសនិយមថ្ងៃក្រោយទៅយើងអាចនិយាយបង្រៀនគេបានដូចគ្នាចឹងតើយ៉ាតើវាបានកើតឡើងអ្នកដតកាលណាតើវាបានកើតឡើងនៅរឿងហ្នឹងដោយរបៀបម៉េចទៅណាតើវាបានកើតឡើងឬក៏ហៅថាកើតកាលនោះវាបានកើតឡើងដោយរបៀបណានេះ how ដោយរបៀបណាដោយយ៉ាងម៉េចណា Amazingly, Jill took up dancing only 3 years ago. មកប្រយោគណាយើងសង្កេតឃើញមកប្រយោគហើយណាទោះជាសរសេរក៏ដោយយើងត្រូវដឹងខ្លួនឯងថាអាចបញ្ចប់តំណាបើបញ្ចប់បានយើងត្រូវតែប្រើសញ្ញា point យល់ទេពាក្យនេះគេប្រើជា adverb ចេះបានន័យថា amazingly amazing បានអស្ចារ្យដោយអស្ចារ្យដោយចម្លែកដែរណាដោយចម្លែកដែរដែល you គាត់ took took មកពាក្យ take ណាក្នុងភាសាអង់គ្លេសលោកគ្រូសូមណែនាំអំពីពាក្យដែលគេផ្សំចូលផ្សំចូលរវាង verb មួយចូលជានឹង preposition មួយគេបង្កើតពាក្យថ្មីតាមពិតដល់ពេលនេះវាមកពីពាក្យ take ទេយល់យើងមកពាក្យ take take up ដល់ឡើយនេះបាន took up ណា take take ហ្នឹងបាន take up ចាប់យកដល់នេះទៅជាបានណាចាប់យក done នេះវាមិនបានជា made in dancing មិនបានវាកើត in បានដោយសារ dance គឺជា verb សុទ្ធសាធមិនមែន verb principal verb នៅក្នុងប្រយោគទេ principal verb ក្នុងប្រយោគគឺអានេះប៉ុន្តែអានេះវាកំពុងតែដើរតួជា verb មួយជា verb phrase របស់ពាក្យ took up dancing នេះវាធ្វើឲ្យកើតទៅជា ing បានដោយសារ preposition up នេះនេះលោកគ្រូនឹងបញ្យល់គ្រប់មេរៀនទាំងអស់ឲ្យតែជួបលោកគ្រូបញ្យល់បញ្យល់ថ្ងៃហ្នឹងបញ្យល់ថ្ងៃហ្នឹងអត់ដឹងអត់ច្បាស់ស្អែកមេរៀនក្រោយៗទៀតជួបទៀតលោកគ្រូបញ្យល់ទៀតណាព្រោះលោកគ្រូដឹងថាទម្រាំតែលោកគ្រូមកដល់ថ្ងៃនេះយល់ពីរបៀបហ្នឹងណាហើយអ្នកដែលរៀននោះក៏ទទួលយកអត់បានលោកគ្រូមានពិសោធន៍នេះលោកគ្រូសែកតែតែលើកយកមកបង្ហាញលោកគ្រូមិនអាចបកប្រយប្រយប្រយបានទេបកទាំងមិនយល់ក៏មិនបកទៅគឺអីទេបកថាតាមលោកគ្រូបានប៉ុន្តែដល់យល់ខ្លួនឯងយល់អត់បាន okay អញ្ចឹងបាននេះតែនេះលោកគ្រូសូមប្រាប់ថាវា ing បានដោយសារ preposition up កិរិយាសព្ទណាក៏ដោយបើអត់មាន to នៅទីនេះទេកិរិយាសព្ទនៅ direct ផ្ទាល់អញ្ចឹងគឺត្រូវតែ ing ហើយណាលោកគ្រូនឹងបង្ហាញជាបន្តទៅទៀតជើងរហូតចូលដល់លើពាក្យ3ក៏នៅលោកគ្រូតាមបញ្យល់ហ្នឹង ព្រោះលោកគ្រូជឿថាកំពុងតែរៀនជក់ឬក៏រៀនចូលដល់ពេលបច្ចុប្បន្ននេះណាជាមួយគ្រូឥឡូវនេះណាលោកគ្រូទទួលស្គាល់ថាយើងចាប់ផ្ដើមទៅយល់គេថាសើទេបើនិយាយពីកម្រិតជាហួយដែលយើងកំពុងតែប្រកបវារឹងណាក៏វាទៅបានរៀងកកនៅទន្ទុនវាមិនទាន់រឹងទេវាគ្រាន់តែកកបន្តិចបន្តិចតិចណានឹងជាមួយដែលយើងធ្វើសារាយណាយើងធ្វើសារាយយ៉ាំណាយ៉ាហ្នឹងហើយវាទៅបានកកតិចតិចវាមិនទាន់កកខ្លាំងដូចលោកគ្រូនិយាយដូចលោកគ្រូចឹងឯងលោកគ្រូគ្រូថាលោកគ្រូកកខ្លាំងទៅចុះហ្នឹងហើយ OK បានចាប់យករណែបានចាប់យករណែអាកិច្ចការរបាំហ្នឹងត្រឹមតែគេអត់បានឲ្យគាត់ចាប់យកអាកិច្ចការរបាំហ្នឹងបានត្រឹមតែ3ឆ្នាំកន្លងគាត់ទៅតែម្ដងចាប់ទៅ3ឆ្នាំអញ្ចឹងសួរថាយូរទេ OK អាចយូរដែរ3ឆ្នាំដែរងរៀនចេះរបាំមួយមួយអង់គ្លេសក៏ចឹងដែរវាលោកគ្រូប្រាប់ចឹងបើរៀនអង់គ្លេសប៉ះចំអឺគ្រូល្អបញ្យលត្រូវបញ្យលស្រួលរៀនរៀនភ្លាមចេះភ្លាមហ្មងរៀនភ្លាមយល់ភ្លាមហ្មងតែបើបរៀនប៉ះចំលោកគ្រូបញ្យលមិនស្រួលមិនទៅអត់ក្តៅនៅតែអត់យល់នៅតែអត់ដឹងនៅតែអត់ចេះនៅតែចាប់អត់បានណាអានេះគឺអាហ្នឹងគឺអញ្ចឹងបានន័យថាការករណីនេះវាកើតឡើងអញ្ចឹងណាហើយបើសិនជានិយាយពីរបៀបបកប្រែពាក្យអីក៏ដោយលោកគ្រូមិនប៉កែថាលោកគ្រូឯងប៉កែបកប្រែអត់ទេលោកគ្រូនៅតែមានអារម្មណ៍មួយថាលោកគ្រូនៅស្វែងយល់ពីពាក្យថ្មីដដែលហ្នឹងដូចគ្នាហ្នឹងក៏ប៉ុន្តែគាត់ថាគ្រឹះវេយ្យាករណ៍លោកគ្រូយល់ណា OK នេះគឺជាកលិះដែលលោកគ្រូបញ្យល់បដាលោកគ្រូលើកបទពិសោធន៍បដាយើងមកនិយាយអត្ថបទនេះខ្លីៗទេលោកគ្រូលើកមកនេះប៉ុន្តែលោកគ្រូបញ្យល់ច្រើននៅក្នុងនោះដើម្បីឲ្យដឹងមួយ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 ចឹងឥឡូវយើងចង់មកមកប្រយោគណាយើងចូលប្រយោគថ្មីទេប្រយោគថ្មីរហូតមកដល់មាន point ផ្លឹបមួយទៀតអញ្ចឹងបានមានប្រយោគនេះត្រូវរៀបរយនឹងបកប្រែឲ្យអស់កាលណាមកដល់កន្លែង point នេះគឺមានន័យថាស្មើនឹងពាក្យខណ្ឌខ្មែរយើងអក្សរខ្មែរខណ្ឌ OK អញ្ចឹងយើងបកប្រែប្រយោគថ្មីមួយទៀតប្រយោគនោះមានពាក្យថ្មីទេហើយប្រយោគនោះមាន subject ហើយណាស្គាល់ទេបន្ទាប់ពី subject បន្ទាប់ពី subject មិនស្គាល់ទេអានេះជាស្អីស្គាល់ទេអានេះជាស្អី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 ស្អីស្អីស្អីទៅយើងត្រូវស្គាល់មួយមួយយើងត្រូវស្គាល់ហើយវានឹងត្រូវបកបានទៀតមិនមែនកវត្តចោលហើយក៏រំលងចោល no អត់អាចរំលងចោលអាចកវត្តចោលរបស់គេបានទេបាត់ន័យអញ្ចឹងចាំមើលទាំងអស់គ្នាមួយលោកណាគាត់គេអត់ went មកពីអីវាជា past simple របស់ verb អីណា went គឺ past simple របស់ verb go អញ្ចឹងបកប្រែថាម៉េចគាត់បានទៅគាត់ធ្វើដំណើរទៅគាត់បានធ្វើដំណើរទៅទៅទៅណាទៅជាមួយគេយ៉ាប់ទៅជាមួយអ្នកណាទៅជាមួយ our female cousin OK ពាក្យ1 2 3នេះបកនេះវិញបកនេះហើយបកនេះបកនេះចប់អស់មកទៅជាមួយនឹងបងប្អូនជីដូនមួយរបស់គាត់ដែលជា female ស្ត្រីណាបាននិយាយជាប្រភេទស្រីហើយតោះ OK ណាទៅណាទៅដល់ទៅដល់ her ballet class ទៅដល់ថ្នាក់រៀនរំរបាំ ballet របស់គាត់ឃើញទេលោកគ្រូបកអត់មានអត់ឡងពាក្យលោកគ្រូអត់ឆ្នៃពាក្យទៀតយើងមើលឡើងវិញនេះគាត់បានធ្វើដំណើររួមជាមួយនឹងបងប្អូនជីដូនមួយស្រីរបស់គាត់អឺស្រីម្នាក់ទៅកាន់ថ្នាក់រៀនរំថ្នាក់រៀនរបាំបាឡេរបស់គាត់ណាទៅដល់នេះណាទៅដល់ថ្នាក់រៀននេះធូនទៅដល់យល់ទេ I go to បាត់ដំបងខ្ញុំទៅដល់បាត់ដំបងណា and I will come back to ភ្នំពេញហើយខ្ញុំនឹងវិលត្រឡប់មកកាន់ទីក្រុងភ្នំពេញវិញណា after 3 day visit in បាត់ដំបងយល់ទេ after 3 day visit OK ហ្នឹងគឺប្រើពាក្យគូប្រើពាក្យអីហ្នឹងគឺយើងអត់គ្រាន់ចោលទេមិនអាចគ្រាន់ចោលសុំបីតែអឺគាត់គ្រាន់ចោលសុំបីតែខំមកគឺយើងអត់គ្រាន់ចោលដែរគេអត់យើងត្រូវនិយាយពាក្យ command គឺរបៀបដក clear ដើម្បីដកដង្ហើមនិយាយមិនមែន amazing jeweler oh no អត់ទេអត់ដែរអញ្ចឹងទេយល់ទេយើង OK តែកាលណាមានដក clear ខ្មែរយើងមានរបៀបដក clear ណា space វាមួយឬក៏ហៅថា comma វាមួយ OK តោះទៀតយើងមើលពីសញ្ញាសញ្ញានេះគឺប្រយោគចាប់ផ្ដើមថ្មី I thought I thought thought មកពី think ណា think គិតខ្ញុំបានគិតថាខ្ញុំបានយល់ថា Think, thought ណាបានន័យថាគិតក៏បានយល់ឃើញក៏បានខ្ញុំបានយល់ឃើញថា what is this strange dance? យ៉ាដល់សញ្ញាសួរឈប់បកវាសិនមួយកលៈមួយកលៈបកអូសរសេរក៏សរសេរអូឲ្យដឹងថាបើដល់កន្លែងសញ្ញាអីមួយគឺបានន័យថាយើងត្រូវបញ្ចប់វាមកដង្ហើមសិនយល់ទេចឹងនិយាយក៏ចឹងដែរនិយាយវាចប់វាមកដង្ហើមសិនបន្តទៅដង្ហើមថ្មីវាតាមរយៈដកឃ្លាតាមរយៈបង្កើតប្រយោគថ្មីអាហ្នឹងគឺយើងត្រូវសិក្សាហ្នឹងយល់ទេចឹងមិនគាត់ថាអាហ្នឹងវាបោកប្រែលោកបកឲ្យប្រៃណូបកឲ្យដដែលនេះគាត់ឯងបើចេះកោលោកគ្រូដែលចិត្តបញ្យលតាមរបៀបបកប្រែនេះស្អីគឺបានន័យថាជាកលឹះពេលសរសេរអង់គ្លេសក្តីពេលនិយាយក្តីយើងត្រូវពឹងផ្អែកទៅលើរបៀបគឺថាមិនបានលោកគ្រូអញឲ្យដកដង្ហើមមួយរយៈសិនណាកាលណាមានគេដកដង្ហើមកាលណាមានសញ្ញាសួរឈប់សិនអត់មានអីតមកជាងទៀតទេណូអត់អាចតបានប្រឈប់មើលអាហ្នឹងសិនយើងបកប្រែសិននាំមកដោយសញ្ញាសួរគឺមានន័យថាអុកស៊ីហ្សែនមកជាមួយតើតើ this strange dance យ៉ា1 2 3 this strange dance បកណាបកយ៉ាងម៉េចយល់ទេយើងបក is ហើយបក this បក this ហើយបក strange បក dance បក dance មែន no មិនក៏អត់ដែរយល់ទេយើងតើរបាំដ៏ចម្លែកនេះគេយ៉ាតើរបាំដែលចម្លែកនេះវាអ្វីដែរវាអ្វីទៅវាអ្វីខ្លះវាចម្លែកចម្លែកអ្វីខ្លះអូខេ what is this strange dance នេះគឺបកចឹងតើរបាំដែលចម្លែកនេះគឺអ្វីខ្លះទៅគឺអ្វីខ្លះទៅឃើញអត់មានពាក្យណាលឹះមួយអត់មានពាក្យណាបោះចោលមួយគឺពាក្យនឹងមកទាំងអស់កន្លែងហ្នឹងឯងដែលធ្វើឲ្យយើងមានទំនុកចិត្តថាពេលដែលយើងនិយាយអង់គ្លេសបានគឺតែកាលណាយើងនិយាយខ្មែរត្រូវគឺអង់គ្លេសមកត្រូវត្រូវដូចគ្នាមកណាលោកគ្រូសូមនិយាយវិជាអះអាងចឹងអូខេតចូលនេះវិញ It's not like Kenyan dancing សញ្ញាក្រហមបើកវងចកនិងបិទវិញអីបានតែចប់សេចក្តីអានេះដោយសារអីដោយសារតែការគិតរបស់គាត់គាត់គិតនៅក្នុងចំណុចហ្នឹងចំណុចនៃការគិតហ្នឹងយល់ទេ This is not like Kenyan dancing បានន័យថាវាមិនវាមិនវាមិនចុះនេះ like នេះបកទៅម៉េចបកទៅចូលចិត្តទេ No like កាលណាវាដើរតួនេះជាងមើលនេះ verb to be មែនបើ verb to be to be វាចូលមួយ preposition ហ្នឹងអញ្ចឹងយើងត្រូវដឹងថា like នេះជា preposition មិនមែនជាកិច្ចសព្ទទេទីច្រឡំទៅបក like ថាជា verb ជាចូលចិត្តវាគឺមិនចូលចិត្ត Kenyan dancing អូ no បកចេញហ្នឹងបកមិនចេញហ្មងបកស្រាតបានហ្មងអញ្ចឹងយើងត្រូវបើកវចនានុក្រមលោកគ្រូទឹកឲ្យបងប្អូនទៅបើកពាក្យហ្នឹងមិនមួយចេះថែមទៀតកុំឃើញតែ like ថាចូលចិត្តចូលចិត្ត no មែនទេ like នេះជា preposition ប្រែថាដូចដូចវាគឺមិនដូចមិនដូចមិនដូចអីនេះគេអត់ពាក្យដូចពាក្យហេតុដូច You look like your father ណែឯងមើលទៅដូចទៅរបស់ណែចឹងអូខេ like ដូចដូចអីដូចរបាំរបស់កេនយ៉ាទេណាអញ្ចឹងយើងមើលណាវាមិនដូចវាមិនដូចរបាំកេនយ៉ាទេបាត់ក៏ប៉ុន្តែបន្តមកក្រោយមក then ប៉ុន្តែបន្តមកក្រោយមកណាក្រោយមក then ហ្នឹងនៃវាបកបានថាដូច្នេះក៏បានក្រោយមកក៏បានបន្តមកក៏បានបន្តមក when he saw the men dancing ណាយើងមើលដល់នេះក៏មកមួយទៀតណាយើងបកបន្លំណាអស់យើងទៅសេឲ្យអស់បានយើងឈប់ដល់ដង្ហើមមួយសិននៅពេលដែលគាត់បានឃើញសមកវាស៊ីបានឃើញបានឃើញអីបានឃើញបរោះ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 នេះបរោះបរោះជា plural noun ណាបរោះបរោះជាច្រើនអ្នកកំពុងតែរំអត់តម្លាក់សលេងបញ្ចប់ឯណាគឺតម្លាក់សលេងដើម្បីដកដង្ហើមថ្មីណានៅពេលដែលគាត់បានឃើញបរោះបរោះកំពុងតែរំឃើញអត់តម្លាក់សលេងតែប៉ុណ្ណេះដឹងថាឃ្លៀងនោះអត់ទាន់ចំបានតែគាត់ដកដង្ហើមមួយសិនយើងដាក់ពាក្យថ្មីចូលវឹកហើយណារបៀបទម្លាក់សលេងឲ្យចប់ងាយខ្ញុំមើលលោកគ្រូនិយាយតែចាប់ទាំងស្ដាប់អត់បាននៅពេលដែលគាត់បានអានេះមិនមែនជាប្រយោគសំនួយណាវ៉ែនហ្នឹងបានឲ្យមានអុកស៊ីហ្សែនអានេះគឺជាគេហៅថា clause អនុប្រយោគនៅពេលដែលគាត់បានឃើញបរោះបរោះកំពុងតែរំ គេយ៉ាប់រំសំឡេងហ្នឹងគឺតែលោកគ្រូនិយាយទៅក៏កន្លែងទទួលយកថាអូលោកគ្រូនិយាយអត់ចប់ទេតែទៀតតែបើសិនលោកគ្រូដាក់សំឡេងឲ្យចប់ចាំស្រាប់នៅពេលដែលបរោះបរោះនៅពេលដែលគាត់បានឃើញបរោះបរោះកំពុងតែរំដែលកំពុងតែរំកំពុងតែរំអាហ្នឹងក៏ដូចមិននៅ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 តដែរព្រោះឃ្លៀអត់តដល់សេចក្តីបើនេះអត់សេចក្តីយើងប្រើសញ្ញាខណ្ឌអត់កើតឃើញអត់ហ្នឹងហើយ And they were leaping. Yeah, yeah. នៅកន្លែងនេះគឺបានន័យថានៅពេលដែលពួកគេណាដែលដែលកាលនោះពួកគេកំពុងតែហក់លោតណាហក់លោតណាវាហក់ហើយនឹងលោត He thought គាត់បានយល់ឃើញថាគាត់បានយល់ឃើញថា I knew, I knew មកពីពាក្យ I know, I know នោះបានន័យថាខ្ញុំដឹងប៉ុន្តែដល់នេះខ្ញុំបានយល់ឃើញថា This is what I want to do with my life. Okay បកមកតាមពាក្យដែលយើងចេះនេះគឺជាអ្វីដែលមិនតើអ្វីព្រោះ what នៅក្នុងប្រយោគមិនសំណួរ when នៅក្នុងប្រយោគមិនសំណួរនៅពេលដែល what មិនសំណួរអ្វីដែលខ្ញុំបានដឹងថានេះគឺជាអ្វីដែលខ្ញុំណាដែលខ្ញុំចង់ចង់អីចង់ធ្វើអានេះបាច់បកអីព្រោះ verb ពីរជាប់គ្នា verb ពីរជាប់គ្នាត្រូវតែមាន to មួយហើយខ្មែរយើងចង់ហើយធ្វើប្រហើយអត់មានអីរាំងរវាងពាក្យចង់និងពាក្យធ្វើទេណាបាទឯអង់គ្លេសអត់ទេតែ verb ពីរជាប់គ្នាវាឲ្យប្រតិកម្មទី2នេះមាន to ហើយ verb ទាំង6នោះ verb ទី2ត្រូវមាន in ណែហ្នឹងអាហ្នឹងគឺយើងយល់ automatic ជាងទៅបាទថ្ងៃក្រោយនេះយើងចាំវិជ្ជាករហើយយើងទៅសេអង់គ្លេសយ៉ាងម៉េចក៏ចេះខុសដែរហើយយើងទៅទុកចិត្តខ្លួនឯងផងថាអញទៅសេអង់គ្លេសត្រូវតែបើអាសេអង់គ្លេសទាំងស្មានណាទាំងអត់ដឹងយើងហុចទៅឲ្យគេដើម្បីឲ្យគេជួយសម្រួលយើងអត់ដឹងខ្លួនឯងថាយើងអត់ទុកចិត្តនឹងសេខុសត្រូវបងទេអង់គ្លេសយកតែបើយើងច្បាស់វិជ្ជាករ okay ត្រូវដឹងត្រូវដឹងខុសខ្លួនឯងហ្មងអានពុតដឹងអូអានេះខុសអូអានេះត្រូវអាហ្នឹងគឺអញ្ចឹង okay ដែលខ្ញុំចង់ធ្វើជាមួយនឹងជីវិតរបស់ខ្ញុំ okay អត់ពីអត់លោកគ្រូបកឲ្យមានសោមួយសូម្បីតែខមាស់សូម្បីតែពាក្យអីមួយអត់ឲ្យបាក់ចង្អុលបង្ហាញបងប្អូនកូនក្មួយគ្រប់រឿងជៀសវាងការរៀនហើយទទួលយកផលល្អអត់បានណា okay អញ្ចឹងបានន័យថាវីដេអូនេះលោកគ្រូសូមណែបញ្ចប់ត្រឹមប៉ុណ្ណេះហើយលោកគ្រូសង្ឃឹមតាកូនក្មួយរៀនបកប្រែអត្ថបទមួយមួយអានេះគឺរបៀបរៀនបកប្រែអត្ថបទណាហ្នឹងគឺយកគំរូតាមលោកគ្រូបង្ហាញទៅបើសិនជានៅក្នុងចំណុចណាមួយបងប្អូនកូនក្មួយអត់យល់សូមបងតម្លាក់ចូលទៅក្នុង comment មកលោកគ្រូមកណាលោកគ្រូនឹងចូលទៅបញ្យល់បន្ថែមតិចទៀតហើយបើករណីដែលធ្ងន់ធ្ងរអត់ជួលខ្លាំងអានឹងលោកគ្រូអត់ដឹងទេណាប៉ុន្តែកម្រិតធ្ងន់បានន័យថាយើងទៅមុខលែងរួចហើយអញ្ចឹងបើទៅមុខអត់រួចបកក្រោយសិនណាហើយបើថាបញ្យល់ចាប់អារម្មណ៍មកយកច្បល់ឲ្យខ្ទេចខ្ទីហ្មងអាហ្នឹងក៏អត់ទទួលយកបានដែរគេឲ្យយល់របៀបមួយមួយនេះគឺជារបៀបរៀននៃការមើលពីកលឹះបកប្រែ okay លោកគ្រូសូមបញ្ចប់ត្រឹមហ្នឹងចោះកុំឲ្យវែងឆ្ងាយយើងនៅមានឱកាសក្រោយៗទៀត Goodbye, see you again on the next video. Thank you.